สวัสดีบ่าวๆทั้งគ្នាជួបគ្នាសាជាថ្មីទៀតហើយសម្រាប់វីដេអូនេះគឺមួយទឹកណូតដបផ្លើមួយទឹកមកពីអាមេរិកគឺសុទ្ធតែសំណុំស៊ីមស្អាតស្អាត ធំណាស់សម្រាប់រ៉េមហើយនឹងមេមរីហើយសម្រាប់តួវិញគឺស្អាតស្អាតភ្លឹងដែរម្ដងទាំងកញ្ចក់ខ្នងក្រោយហើយនឹងខាងមុខគឺសុទ្ធតែជាសំណុំស៊ីនស្អាតស្អាតអត់មានស្នាមទេហើយសម្រាប់អីវ៉ាន់ទាំងនេះគឺមាន 3 ពណ៌សម្រាប់បងប្អូនជ្រើសរើសមានពណ៌សមានពណ៌អូរ៉ាក្លូ គឺស្អាតស្អាតហើយនឹងពណ៌ខ្មៅសម្រាប់បងប្អូនជ្រើសរើសនេះគឺពណ៌ខ្មៅអានេះស្នាមគឺស្គ្រីនទេបងប្អូនកុំច្រឡំស្គ្រីនធានាថាអីវ៉ាន់ដែលបងប្អូនទិញពីហេងហេងមួយគឺសុទ្ធតែជាអីវ៉ាន់សំណុំស៊ីនស្អាតស្អាតជូនបងប្អូនតែម្ដង มันแม่นมีแต่ปานนั้นเด้คือข้างห้างมีจรานสําหรับบ่าวๆเชื่อเรื่องมีจัด30ดามเองเนาะแต่สมมุติให้ชวนบ่าวๆแต่ปานนั้นดามซั่นสําหรับดําไล่ Northern Plus America ได้ข้างห้างลูกชวนดําไล่ $668 สําหรับ Grade A ហើយสําหรับดําไล่นี้ได้ข้างห้างផ្ដល់ชวนឆ្នាំងសាក់ Super Fast Charge โจเลือนนะบ่าวๆឆ្នាំងសាកប្រភេទនេះសម្រាប់តាមហាងខ្លះបើតាមខ្ញុំដឹងសម្រាប់ឆ្នាំងសាកនេះគឺបើបងប្អូនចង់បានឆ្នាំងសាកទាំងនេះគឺបងប្អូនត្រូវអេតលុយខែមទៀតប៉ុន្តែខាងហាងគឺអត់មានឲ្យអេតទេគឺតម្លៃ $668នេះគឺខាងហាងផ្ដល់ជូនឆ្នាំងសាក Protect screen screen ប្រភេទ UV screen ប្រភេទ កញ្ចក់ ដូច្នេះបងប្អូនមកទិញនៅហាងហាងមួយបងប្អូនមិនបាច់ទៅបិទនៅកន្លែងគេទេគឺខាងហាង free មួយចប់ជូនបងប្អូនតែម្ដង នេះគឺប្រភេទ screen កញ្ចក់ UV បិទជូនបងប្អូន free តែម្ដង សម្រាប់ screen កញ្ចក់ UV នេះគឺប្រភេទ កញ្ចក់ ល្អ ប្រសិនបើបងប្អូនបិទនៅខាងក្រៅគឺតម្លៃ $12 ប៉ុន្តែទិញនៅហាងហាងមួយគឺហ្វ្រីមួយចប់ជូនបងប្អូនតែម្ដងដូច្នេះប្រសិនបើបងប្អូនចង់បាន Northern Plus អាមេរិក សូម complex បងប្អូនអាចមកមើលបាននៅហាងហាងមួយធានាថាអីវ៉ាន់ដែលលក់ជូនបងប្អូនគឺសំណុំស៊ីមស្អាតស្អាតភ្លឹងជូនបងប្អូនតែម្ដង complex ហាងហាងមួយដែលស្ថិតនៅតាមបណ្ដោយផ្លូវមីវងខាងជើង Stockford-Chan ចម្ងាយប្រហែលជា130ម៉ែត្រ ដែលមានស្លាកសញ្ញា OPPO ជាសម្គាល់ ហេងហេង 1 ដែលមានលេខទូរស័ព្ទ 010-794-4904 ហើយនិង 012-794-4904 សូមបញ្ជាក់ ហេងហេង 1 មានតែមួយសាខាគត់ គឺស្ថិតនៅតាមបណ្ដោយផ្លូវមនីវង ខាងជើង Stockford-Chan ប្រហែលជា130ម៉ែត្រ អរគុណច្រើនបងប្អូន សូមជម្រាបលា